បាទសម្រាប់ពេលនេះគឺខ្ញុំបាទសូមណែនាំអំពីពិសោធន៍មួយទៀតដែលតកតងជាមួយនឹងដំណើរដដែលណាគ្រូចា៎បាទហើយនេះគឺជាសម្ភារៈរបស់យើងគឺមានទឹកបាទទឹកនេះពីរដងមានអំបិលពងមាន់ពងមាន់បាទយើងថាសុទ្ធហ្នឹងមានស្លាបព្រានិងមានទាំងពីរដៃសម្រាប់កោចា៎ហើយក៏មានកែវពីរដែរបាទហើយនៅក្នុងនេះខ្ញុំចង់សួរទៅអ្នកគ្រូបន្តិចប្រសិនណាបើខ្ញុំយកសុទ្ធទៅដាក់នៅក្នុងទឹកអ្នកគ្រូគិតថាយ៉ាងម៉េចដែរខ្ញុំគិតថាបើយកសុទ្ធទៅដាក់ក្នុងទឹកច្បាស់ជាសុទ្ធនឹងលិចទៅក្នុងទឹកហើយលិចទៅក្នុងទឹកបាទអញ្ចឹងអ្នកគ្រូចាំពិនិត្យមើលឬក៏យើងដាក់ទាំងអស់គ្នាតែម្ដងទៅណាចា៎របៀបដាក់ចូលក្នុងកែវគឺយើងដាក់អញ្ចឹងទៅដើម្បីកុំឲ្យវាបែកគណៈយើងទម្លាក់ទៅខ្លាចបែកណាគ្រូចា៎បាទយើងដាក់ចូលទៅអញ្ចឹងទៅហើយដាក់មួយទៀតគណៈយើងទម្លាក់ទៅខ្លាចបែកហើយដាក់ហើយហើយយើងចាក់ទឹកចូលតែម្ដងនេះគឺសុទ្ធសងទៅទឹកទេបាទដាក់ចូលបាទនេះខ្ញុំសូមចាក់ប៉ុណ្ណេះបាទណាគេក៏ចាក់ពេញក៏បានណា